ឯកឧត្តមខូរីដាអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងលោកជំទាវអង្គសុជាតាប្រធានកិត្តិយសសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តពោធិ៍សាត់បានអញ្ជើញជាធិបតីភិមក្នុងពិធីបើកសម្ពោធជាផ្លូវការនៅផ្សារទំនើបពោធិ៍សាត់ស្ថិតក្នុងក្រុងពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីឯកឧត្តមប្រធានក្រុមប្រឹក្សាខេត្តលោកជំទាវតំណាងរាស្ត្រមណ្ឌលពោធិ៍សាត់ឯកឧត្តមលោកជំទាវសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តលោកអភិបាលរងខេត្តអភិបាលក្រុងស្រុងមន្ត្រីអង្គភាពពាក់ព័ន្ធជុំវិញខេត្តកងកម្លាំងប្រដាប់អាវុធទាំង3និងអាជីវករជាច្រើនអ្នកទៀននាប្រថ្ងៃទី24ខែមីនាឆ្នាំ2023លោកស្រីស៊ីមហេងហៅទៀមមុំម្ចាស់ផ្សារទំនើបពោធិ៍សាត់សូមថ្លែងអំណរគុណនិងដឹងគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះវត្តមានរបស់ឯកឧត្តមលោកជំទាវគណៈអធិបតីភិមដែលបានឆ្លៀតឱកាសដ៏មមាញឹកនិងមានតម្លៃផ្ដល់កិត្តិយសអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងពិធីបើកសម្ពោធផ្សារទំនើបដែលញ៉ាំងឲ្យកម្មវិធីកាត់ខ្សែបូសម្ពោធនេះមានភាពអធិកអធមក្រៃលែងលោកស្រីថ្លែងទៀតថាក្រោយពីបានចុះកិច្ចសន្យាប្រងព្រៀងជួលលោកស្រីបានចាប់ផ្ដើមដំណើរការសាងសង់នៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2022រហូតមកដល់ពេលសម្រេចបានការសាងសង់ប្រមាណ 85% ហើយក្រុងនឹងបញ្ចប់ជាស្ថាពរនៅដើមខែសីហាឆ្នាំ2023ខាងមុខនេះផ្សារទំនើបពោធិ៍សាត់នេះបានលេចរូបរាងឡើងក្រោមការជួយជំរុញគាំទ្រពីគណបកប្រជាជនកម្ពុជាខេត្តពោធិ៍សាត់អគារផ្សារមានកម្ពស់ជាន់ទី1មានទំហំអគារសរុប365ម៉ែក្រឡាបានសាងសង់នៅលើផ្ទៃដីទំហំ 2,870 ម៉ែក្រឡាដែលប្រើប្រាស់ថវិកាប្រមាណជាង80ម៉ឺនដុល្លារអាមេរិកឯកឧត្តមខូរីដាអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានមានប្រសាសន៍ថាក្រុមដំបូលសុខសន្តិភាពតំណាងនៃវត្តមានរបស់ឯកឧត្តមលោកជំទាវលោកលោកស្រីនិងអាជីវករទាំងអស់ដែលបានចូលរួមពិធីបើកសម្ពោធផ្សារទំនើបពោធិ៍សាត់ក្នុងថ្ងៃនេះគឺជាចូលរួមចំណាយការលើកទឹកចិត្តកម្លាំងចិត្តដល់ការវិនិយោគនិងឲ្យតម្លៃលើសមិទ្ធផលក្នុងខេត្តពោធិ៍សាត់ទៅប្រកាន់ក្នុងនាមឯកឧត្តមផ្ទាល់សូមបញ្ញាចិត្តខ្ពស់ជាមួយបងប្អូនប្រជាពលរដ្ឋអ្នកខេត្តពោធិ៍សាត់ធ្វើយ៉ាងណាឲ្យខេត្តពោធិ៍សាត់ប្រែមុខប្រែមាត់ថ្មីនិងមានការអភិវឌ្ឍជាលំដាប់ទោះក្នុងតម្លៃណាក៏ដោយឯកឧត្តមមានប្រសាសន៍ទៀតថាអ្វីដែលយើងកំពុងតែរស់រានមានជីវិតជោគជ័យក្នុងជីវិតគឺការចេញឡើងពីការប្តេជ្ញាដឹកនាំដ៏ឆ្លៀសវៃរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាដ៏ពិតប្រាកដទៅធ្វើឲ្យប្រទេសជាតិមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យដល់សប្តាហ៍ថ្ងៃនេះឯកឧត្តមសូមឲ្យបងប្អូនប្រជាពលរដ្ឋទូទាំងខេត្តពោធិ៍សាត់ត្រូវចូលរួមបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនៅថ្ងៃទី23ខែកក្កដាឲ្យបានគ្រប់គ្រប់គ្នាក្នុងឱកាសនោះឯកឧត្តមលោកជំទាវលោកលោកស្រីព្រមទាំងអាជីវករបានអញ្ជើញធ្វើពិធីកាត់ខ្សែបូសម្ពោធផ្សារទំនើបពោធិ៍សាត់និងពិនិត្យមើលការសាងសង់ផងដែរ